មុនទៅទៀតបងប្អូនអ្នកស្រុកកំណើតនៅកំពង់ចាមនេះតតែម្ដង ទី1 អត់គុណខ្មែរជាង10ឆ្នាំហើយនេះលើកដំបូង បាទ ហើយក៏វាយនៅទឹកដីកំណើត ការប្រកួត ខាង គូ ខេត្តកំពង់ចាម បាទពិសេសអធិស្ឋានបង្គោលក្រហម កីឡា គុណ ករ ធាបង្គោលខៀវ មកពីខាងមុខមកពីស្ថាន បាទទស្សនាការប្រកួតតតឆ្វេងពីបង្គោលខៀវកែងរបស់ យយវាយលើកដំបូងនៅកំពង់ចាម ចាប់ផ្ដើម ឲ្យចាប់ផ្ទះទឹកដីត កែងគុណខ្មែរបាទតបតាមមួយទៀត អាយ៉ា ដើរចូលអេវត្តទី1ពីអបស្គុនយ៉ាកាត់ឆ្វេងពីបុនសុធាទាត់តាមរបស់បុនសុធាមួយដៃស្ដាំរបស់បុនស្គុនទាត់តាមពីបុនសុធាដើរចូលមួយដៃស្ដាំពីបុនសុធា អាយ៉ូចូលបាំង បាទទាត់ឆ្វេងពីអបស្គុនកែងបុនសុធា បាទចេញកែងនេះនេះបាទវត្តមានអាដាមអ៊ុនចំដាភិបាលនៃគណៈរដ្ឋខេត្តកំពង់ចាមឧបត្ថម្ភបុនសុធា50ម៉ឺនរៀល អន្តរជាតិជាមួយនឹងការប្រកួតជាបន្តទៀតទឹកប្រាក់ឧបត្ថម្ភពីអាដាមអភិបាលខេត្តដល់បុនសុធាទាត់ស្ដាំពីបុនសុធាទាត់ជើងក្រោមរបស់បុនសុធាមួយដៃឆ្វេងរបស់បុនសុគន្ធណែបុនសុធាដើរចូលដើរចូលដើរចូលអត់ទាត់បញ្ចេញអត់ទាត់បញ្ចេញធាក់ឆ្វេងមួយសិនពីបុនសុធាហើយក៏ដើរចូលទាត់ជើងក្រោមទាត់ក្រោមមួយហើយក៏ធាក់ឆ្វេងមួយទៀតពីបុនសុធាណែបុនសុធាជាគីកែងរបស់បុនសុធាបាទចាក់គ្រាចាក់ជង្គង់មួយទៀតពីបុនសុធាគ្រាគ្រា 1 2 3 អើយមកហើយមកហើយមកហើយ 5 6 7 8 អាយ៉ាយ៉ាងើបងើបងើបទៀតបានវាយបានទៀត បន្តការប្រកួត បាទបន្តការប្រកួតបាទធាក់ឆ្វេងបាទពីអ្នកខេត្តកំពង់ចាមបុនសុធាបាទកណ្ដាប់ដៃឆ្វេងស្នាមសងទៅវិញបាទពីកីឡាករវេទីស្ថានអាយ៉ាបាទប្រើក្បាច់ពិសេសទៅវិញតែឈៀននេះប្រើក្បាច់ពិសេសមួយទៀតអាយ៉ាបុនសុធាបាទចូលនេះប្រចាំប្រចែងបាទព្រោះតែខ្លាចតែរកតែខ្លាចទៅមិនដែរដល់ទៅត្រូវតែធ្វើការប្រចាំខ្ពស់ អេ បាទកណ្ដាប់ដៃនេះក្នុងដៃសូកណ្ដាប់ដៃឆ្វេងស្ដាំបាទកស34វិនាទីបាទបុនសុធានេះបាទចង់ជាជាកាច់បាទក្នុងចំណោមបាទកសែភ្នែកបាទយ៉ាងច្រើនតតរបស់ពុកម៉ែបងប្អូនយ៉ាងខេត្តកំពង់ចាមបាទដែលជាខេត្តកំណើតរបស់កីឡាករប្រទូក្រហមបាទតាចូលសំណឹងអត់ຕົកចិត្តមុនបាទបោះសមុនឆ្វេងបាទបុនសុធាបាទកីឡាករអត់ស្គុនបែកក្តាប់ក្រុមតែចេញក្បាច់ពិសាដើម្បីថានេះបាទបំផុតស្មារតីរបស់បុនសុធាដែរបុនសុធាតាចូលទៅកាន់ដៃស្ដាំរបស់អពុស្គុនអនេះបុនសុធាទៅអត់ទាត់ឆ្វេងរបស់បុនសុធាទៅជាបន្តទៀតបាទតចិត្តក្រៅក្តាប់ដៃ អើទៅទៀតអើយ បាទចូលបាយមិញដល់ចាប់ទឹកទី2ល្មមបាទយើងចាំមើលថាបង្គោលខៀវក្រោម មើលចាប់ទឹកល្មម 4 5 6 7 8 អាយ៉ាយ៉ាយ៉ាវាយទៀតអាអាវាយទៀត ចាប់ទឹកទី1ទឹកទី2 round 2 ទឹកទី បាទយើងរីវីទស្សនាការប្រកួតជាបន្តទៀតឈានចូលដល់ទឹកទី2 round 2 2ទី1មិនគឺបានជួបជួយដល់ ពុទ្ធជនទីបង្គោលក្រហមកីឡាករអពុសហ៊ុនកីឡាករមកពីប្រទេសពេទីសាក់ឲ្យយ៉ាចូលទៅដល់ជុំសៀងរបស់បាទពេលជាទៅតំណែងគ្រប់បាទកាត់ឆ្វេងស្នាមសងទៅវិញបាទបុតសៀងបុតឆ្វេងណាស់តតត្រង់នេះទៅដល់តតចំថប្រាក់បាទបុតសៀងអាដាមអ៊ំចំណាអភិបាលនៃគណៈបាទខេត្តកំពង់ចាមឧបត្ថម្ភបន្ថែមបុនសុធា50ម៉ឺនរៀលបាទសរុបគឺបុនសុធាទទួលបានថវិកា1លានរៀលហើយបាទយើងទស្សនាការប្រកួតដ៏ជួយចិត្តជាបន្តទៀតបាទបុនសុធាកាន់តែមានកម្លាំងចិត្តនៅក្នុងការដើរចូលបាទដើរចូលបាទរបស់ប្រចាំស្ដាំតបឆ្វេងរបស់បុនស្រាអាយ៉ាបុនសុធាល្អគួរសមល្អដូចឈ្មោះដែលធ្លាប់បានលឺមែនបាទធាក់ឆ្វេងបុនសុធាតបឆ្វេងបុនសុធាបាទតបឆ្វេងថែមមួយទៀតអាបុនសុធាជាប្រើកណ្ដាលដៃតែបន្តអាយ៉ាក្នុងដៃសូបាទបុនសុធាបាទលើកដៃរាប់តាចូលកណ្ដាលដៃឆ្វេងស្ដាំរបស់អាបុនសុធាបាទតាចូលតាចូលបុនសុធាធ្វើការជាជាផ្ដាច់បាទអ្នកប្រដាល់មកពីខេត្តកំពង់ចាមតបាទតបឆ្វេងតបស្ដាំរបស់បុនសុធាបាទហូរចូលអ្នកកំពង់ចាមមួយទៀតបាទតបឆ្វេងបាទតបស្ដាំរបស់បុនសុធាតបស្ដាំចាប់ជើងបានអត់ជាយានបរិញ្ញាទេបាទបុនសុធាតែលគ្រួញ៉ាំក្តារប្រាប់ថាបាទកុំឲ្យកោងសម្ភារបាទនេះបាទក្បាច់ពិសេសបាទអូយបាទក្បាច់ពិសេសនេះបាទចង់ចង់ទៅខ្លួនឯងបាទកាត់សម្បាក់ស្អាតណាស់របស់បុនសុធាឥឡូវរាប់បាទរាប់ 6 បាទ6បាទ7 8 បាទអេគឺ8 បន្តការប្រកួត អត់អីទេបាទបន្តការប្រកួតបាទលោកដៃឆ្វេងតូតូបុត្រភាពជាយន្តចូលទៅបន្តទៀតបាទការដៃឆ្វេងកាន់បាទកាត់ទាត់ឆ្វេងរបស់អពតគុណអពុទ្ធភាពុទ្ធភាធ្វើយ៉ាងម៉េចកំពុងតែស្រីកែស្ដាំតស្ដាំស្ដាំអូហូបាទមិនអាចបន្តដំណើរបានទេបាទមួយចង្គង់ឆ្វេងបាទបាញ់មិញបាទដាច់របស់ពុទ្ធភាបាទមួយចង្គង់ឆ្វេងមិញគឺថាឆ្ងាញ់ដូចពេលជា